បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលនិយមតាមដានព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube កណាពេលនេះផងដែរខ្ញុំសូមលើកចុះអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអាយ៉ាធ្លាប់តែឃើញសុភាពសុភាពពេលអ៊ីវ៉ាតែងខ្លួនពាក់ពណ៌សក់ផ្កាឈូកបែបនេះស្អាតប្លែកបាទមិនដឹងថាតើពុកម៉ែបងប្អូនណាដែលជា fan របស់អ៊ីវ៉ាទេសូមជួយចុច Share Subscribe ឬពាក្យជឿនឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរប្រិយមិត្តដែលជាអ្នកគាំទ្រតារាចម្រៀងប្រតិកម្ម Sunday កញ្ញាអ៊ីវ៉ាច្បាស់ជាជ្រាបហើយថានាងគឺជាតារាចម្រៀងស្រីមួយរូបដែលមិនសូវលេងពណ៌សក់នោះទេដូច្នេះហើយទើបអ្នកគាំទ្រគាត់សំគាល់ថានាងគឺជាតារាមួយរូបដែលចូលចិត្តតុបតែងខ្លួននិងធ្វើម៉ូដសក់បែបសុភាពសុភាពនិងបែបឈូតឈូតតែប៉ុណ្ណោះដោយឡែកស្រាប់តែម្សិលមិញនេះផ្អាក់ផ្នែកលើ Facebook Page របស់កញ្ញាអ៊ីវ៉ាបានបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីឃើញនាងបង្ហោះរូបប៉ុន្មានសន្លឹកជាមួយរូបជាមួយម៉ូដសក់ថ្មីប្លែកពណ៌ផ្កាឈូកដែលទើបតែមើលទៅពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនទោះបីជាយ៉ាងណាក្តីលើកនេះគឺជាលើកទី1ហើយដែលមហាជនក៏ចូលសំទោសក៏ដូចអ្នកគាំទ្រឃើញអ៊ីវ៉ាពាក់សក់ពណ៌ការឈុកបែបនេះប៉ុន្តែសម្រាប់ការផ្លាស់ប្ដូរស្ទីលថ្មីប្លែកមួយគឺអ៊ីវ៉ាបានទទួលពាក្យសរសើរមិនតិចនោះទេពីសំណាក់មហាជនក៏ដូចជាអ្នកគាំទ្រនៅលើបណ្ដាសង្គមបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណដែលបានចំណាយពេលវេលាដើម្បីតាមដានតាមព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា